ទឹកភ្លៀងវាប្រហាស្រូវកសិករខូចខាតជាង 1,000 ហិកតានៅក្នុងខេត្តកំពង់ធំប្រិមត្តទរតេសិកជនស្រូវប្រជាកសិករកំពុងដាក់ម្សៅទុំស្លាប់ផ្សេកប្រមាណ 1,182 ហិកតាត្រូវបានទឹកចំនួនវាប្រហាខូចខាតទាំងស្រុងខណៈស្រូវចំនួន 1,713 ហិកតាទៀតនៅក្នុងស្រុកចំនួន7នៃខេត្តកំពង់ធំក៏កំពុងរងផលប៉ះពាល់ដូចគ្នានេះបើតាមការបញ្ជាក់របស់ប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំនាថ្ងៃទី26ខែកក្កដាឆ្នាំ2024លោកប៉ែនវ៉ាន់រ៉ិតប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ប្រាប់ SBM News ថាចំនួនទឹកភ្លៀងបានវាប្រហាប៉ះពាល់លិចដំណាំស្រូវប្រជាកសិករចំនួន7ក្រុងស្រុករួមមានស្រុកកំពង់ស្វាយក្រុងស្ទឹងសែនប្រាសាទសំបូរសិនដាន់បារាយសិនទុកនិងស្រុកស្ទងលោកថាគិតត្រឹមថ្ងៃទី25កក្កដាផ្ទៃដីប៉ះពាល់មានចំនួន 1,713 ហិកតានិងខូចខាតទាំងស្រុងចំនួន 1,182 ហិកតាស្មើនឹង 1,011 គ្រួសារលើដំណាំស្រូវគិតជាភាគរយផ្ទៃដីប៉ះពាល់សរុបនេះស្មើនឹង 0.86% រីឯការខូចខាតស្មើនឹង 0.60% បើប្រៀបធៀបនឹងផ្ទៃដីដាំដុះអនុវត្តក្នុងខេត្តចំពោះមុខបញ្ហានេះមន្ត្រីការិយាល័យជំនាញអាជ្ញាធរស្រុកឃុំបាននឹងកំពុងចុះពិនិត្យស្ថានភាពជាក់ស្ដែងនៅឃុំកំពង់ស្វាយឃើញថាកសិករកំពុងប្រមូលផលស្រូវពីទឹកទោះបីពុំទាន់ដល់អាយុពេលប្រមូលក៏ដោយដោយឡែកស្ថានភាពទឹកស្ទឹងទាំង4របស់ខេត្តកំពង់ធំក៏នៅតែបន្តកើនឡើងគួរឲ្យកត់សម្គាល់ខណៈភ្លៀងនៅតែបន្តធ្លាក់ជារៀងរាល់ថ្ងៃជាក់ស្ដែងទឹកស្ទឹងសែននៅស្ថានីយ៍កំពង់ធំមានកម្ពស់ 13.43 ម៉ែត្រពោះជាងថ្ងៃម្សិលមិញ 0.09 ម៉ែត្រកម្ពស់ទឹកដែលត្រូវប្រកាសឲ្យប្រុងប្រយ័ត្ន 13.50 ចំពោះស្ថានីយ៍ស្រុកសណ្ដាន់ទឹកមានកម្ពស់ 18.37 ម៉ែត្រពោះជាងថ្ងៃម្សិលមិញ 0.34 ម៉ែត្រខណៈកម្ពស់ទឹកត្រូវប្រកាសប្រុងប្រយ័ត្ន 18.50 ម៉ែត្រនេះបើតាមសេចក្តីរាយការណ៍របស់មន្ទីរធនធានទឹកនិងអូតូនិយមខេត្តនាព្រឹកថ្ងៃទី26កក្កដាគូជម្រាបថាការងារបង្កបង្កើនផលក្នុងខេត្តកំពង់ធំក្នុងឆ្នាំ2024នេះសម្រេចបានលើផ្ទៃដីចំនួន 198,053 ហិកតាស្មើនឹង 92.85% នៃផែនការ213,300ហិកតាខ្ពស់ជាងឆ្នាំមុន1279ហិកតា